អរយៈពេលជាង100ឆ្នាំហើយដែលម៉ាស៊ីនចំហេះក្នុងត្រូវបានផលិតមកក្នុងរយៈពេលជាង1សតវត្សនេះម៉ាស៊ីនមានការអភិវឌ្ឍន៍ការតែពិសេសនឹងទំនើបដែលមានដូចជាការប្រើប្រាស់នៅលោហៈធាតដែលធ្លាប់តែប្រើប្រាស់នៅក្នុងការផលិតយានអវកាសម៉ាស៊ីនໄດ້ដំណើរការដោយគ្មានរេសឺសប៉ាប់ ដងអាកាមតែយើងមិនដែលឃើញម៉ាស៊ីនដែលអាចដំណើរការបានដោយគ្មានប្រេងម៉ាស៊ីននោះទេប្រេងម៉ាស៊ីនគឺវាព្រៀបដូចជាឈាមរបស់ម៉ាស៊ីនអញ្ចឹងបើគ្មានប្រេងម៉ាស៊ីននោះទេម៉ាស៊ីនរបស់យើងនឹងត្រូវខ្ទេចត្រឹមតែរយៈពេលប៉ុន្មានថ្ងៃតែប៉ុណ្ណោះហើយពេលខ្លះក៏មានប្រេងម៉ាស៊ីនខ្លះប្រើសម្រាប់ជួយសម្អាតក៏ដូចជាបង្កើនសមត្ថភាពរបស់ម៉ាស៊ីនថែមទៀតផងដែរយើងនឹងមកសិក្សាពីវាបន្ថែមនៅក្នុងវីដេអូមួយនេះប្រេងម៉ាស៊ីនត្រូវបានបង្កើតមកយ៉ាងពិសេសដោយនេះវាអាចហូរបានយ៉ាងងាយនៅក្នុងម៉ាស៊ីនផ្ដាល់នៅការរ ការៀបពីការកើកស្នំទាំងច្រេះបញ្ចុះគំដៅផ្នែកខាងຫນាមួយដែលវាហោកាត់ជួយលៀងសម្អាតផ្នែកខាងក្នុងនៃម៉ាស៊ីន នៅលើសម្បថដប្រេងម៉ាស៊ីនយើងនឹងឃើញនៅលេខកូតជាច្រើនដែលវាជួយយើងមានភាពងាយស្រួលក្នុងការជ្រើសរើសប្រេងម៉ាស៊ីនឲ្យបានត្រឹមត្រូវ API ចំណុចដំបូងគេនោះគឺ API The American Petroleum Institute គឺជាវិជាស្ថានកំណត់នៅស្តង់ដាចំណាត់ថ្នាក់នៃប្រេង API វាផ្ដាមដែរអក្សរពីរគឺ S និង C S សំដៅទៅដល់ Spark Ignition Engine ម៉ាស៊ីនដែលឆេះដោយសារភ្លើងប៊ូស៊ីសម្រាប់ម៉ាស៊ីនសាំង C ខ្លះគឺសំដៅទៅដល់ Compression Ignition Engine ម៉ាស៊ីនដែលឆេះដោយគ្មានផ្កាភ្លើងពីប៊ូស៊ីគឺម៉ាស៊ីនម៉ាស៊ូត៥អក្សរ ក្រៅពីវាគឺជាកម្រិតសមត្ថភាពរបស់វាដែលត្រូវបានគេវាយតម្លៃអាស្រ័យទៅនឹងសមត្ថភាពរបស់វាទៅតាមបច្ចេកវិទ្យារបស់ម៉ាស៊ីនដែលបំពាក់នៅលើរថយន្តជាឧទាហរណ៍ដោយសារតែប្រមាណឆ្នាំចុងក្រោយនេះរថយន្តសាំងបានប្រើប្រាស់នៅបច្ចេកវិទ្យា Direct Injection និង Turbocharger ដែលមានដូចជា Lexus NX 200t, Ford F150 Raptor ដូចនេះហើយយើងឃើញមាននៅព្រេងម៉ាស៊ីន Liquid Multi ដែលមាននៅ API SN Plus ដែល API SN Plus នេះវាជួយការពារកម្អូការមាននៅបាតុភូត Low Speed Pre-ignition LSPI គឺជាប៉ាត់តពុធដែលលបាយសាងឆេះមុនពេលប៊ូស៊ីឲ្យផ្កាភ្លើងតែវាងាយបណ្ដាលឲ្យម៉ាស៊ីនរបស់យើងខូចខានមែនតើ SAE ក្រៅពីលេខកូដរបស់ API កំហាប់ប្រេងម៉ាស៊ីនក៏មានសារៈសំខាន់ណាស់ដែរចំពោះការជ្រើសរើសប្រេងម៉ាស៊ីនព្រោះថាកំហាប់របស់ប្រេងម៉ាស៊ីនវាគឺជាអ្នកកំណត់នៃរយៈពេលនៃលំហោរបស់ប្រេងដែលវាជារឿងមួយដ៏សំខាន់ក្នុងការកំណត់នៃអាយុការប្រើប្រាស់របស់ម៉ាស៊ីនជាពិសេសបពို့ハイブリッドនិង Turbo Charger តែម្ដងលេខកូដរបស់កំហាប់ប្រេងវាចាប់ផ្ដើមតែអក្សរ SAE មកពីពាក្យពេញ Society of Automotive Engineer ប្រេងម៉ាស៊ីនភ្នាក់ច្រើនគឺផលិតមកសម្រាប់ប្រើប្រាស់នៅក្នុងលក្ខខណ្ឌសីតុណ្ហភាព2ដែលគេហៅថា Multi Viscosity អយប្រេងនេះវាបញ្ជាក់ពីកំហាប់នៅសីតុណ្ហភាព2ផ្សេងគ្នាជាឧទាហរណ៍គឺ 10W30 អតិន័យនៃលេខទាំងនេះវាបានបញ្ជាក់ថាប្រេងនេះមានកំហាប់2គឺ10និង30អសត់ W ជាធម្មតាគេសំដៅទៅដល់កំហាប់នេះពេលត្រជាក់ winter grade សម្គាល់ទៅលើកំហាប់ប្រេងរំអិលនៃសីតុណ្ហភាព0ហ្វារិនហៃឬក៏ -18 អង្សាដូចនេះ 10W មានន័យថាប្រេងរំអិលនេះមានកំហាប់ viscosity 10នៅពេលសីតុណ្ហភាព -18 អង្សាចំណាត់ថ្នាក់លេខ30គឺជាកំហាប់នៅពេលក្តៅ ဤគឺជាលទ្ធផលនៃការធ្វើតេស្តរកកំហាប់ប្រេងនៃសេតានភាព212ហ្វារិនហៃឬក៏100អង្សា C ប្រេងកាន់តែខាប់ viscosity rate របស់វាកាន់តែខ្ពស់មានន័យថាប្រេងនេះវាធ្ងន់ជាងនិងមានលំហយឺតជាងប្រេងដែលមានកំហាប់ viscosity ទៀតជាឧទាហរណ៍ប្រេងលេខ50គឺខាប់ជាងប្រេងលេខ30មានន័យថាប្រេងលេខ50ហូរយឺតជាងប្រេងដែលមានលេខ30អញ្ចឹងសម្រាប់យន្ត Hybrid ដែលម៉ាស៊ីនរបស់វា Chevrolet Chevrolet បើយើងមិនបានប្រើប្រាស់នៅប្រេងម៉ាស៊ីនដែលមានស្បែកព្រំត្រូវនោះទេវានឹងងាយធ្វើឲ្យម៉ាស៊ីនរបស់យើងខូចមែនតែនព្រោះថានៅពេលម៉ាស៊ីនរ៉ូឡតប្រេងនឹងហូរចុះក្រោមហើយបើវាខាប់ពេកវានឹងចំណាយរយៈពេលយូរដើម្បីឡើងមកលើ បែបនេះយូរៗទៅវានឹងមិនដាល់ឲ្យម៉ាស៊ីនរបស់យើងឆាប់សឹករិចរិលសម្រាប់ម៉ាស៊ីននាពេលបច្ចុប្បន្ននេះប្រេងម៉ាស៊ីនมันត្រឹមតែប្រើប្រាស់សម្រាប់ការរំអិលនិងសម្អាតនោះទេវាក៏មានទូនេតិយ៉ាងសំខាន់ផងដែរក្នុងដំណើរការប្រព័ន្ធសម្បាប់ variable valve timing ដែលមានដូចជា VVT-i របស់ Toyota Lexus និង VTEC របស់ Honda ហើយបើសិនជាយើងមិនដឹងថាត្រូវជ្រើសរើសកំហាប់ប្រេងមួយណាសម្រាប់ប្រយុទ្ធរបស់យើងយើងក៏អាចពឹងអ្នកឯកទេសប្រេងរបស់ Liqui Moly នៅអាល្លឺម៉ង់មកជួយយើងក៏បានដែរដែលគ្រាន់តែយើងចូលទៅកាន់ website Liqui Moly ចូលទៅកាន់ find the right OI ស្លេចម៉ាករយន្ត model និងប្រភេទរយន្តរបស់យើងនៅ website នឹងបង្ហាញពីកំហាប់ប្រេងក៏ដូចជាបរិមាណប្រេងដែលម៉ាស៊ីនរបស់យើងត្រូវការដើម្បីជួយបង្កើនប្រសិទ្ធភាពរបស់ប្រេងឲ្យកាន់តែប្រសើរប្រេងក៏ត្រូវបានលេញមកជាមួយនឹង additive ជាច្រើនដូចជា MOS2 ដែលបន្ថែមនៅក្នុងប្រេងម៉ាស៊ីននេះអញ្ចឹងឲ្យបានជាប្រេងនេះមានពណ៌ប្រភេទ MOS2 មូលីបេដែនស៊ុលហ្វាតកាតចាញ់ពីមូលីបេដែនលោហៈធាតុមួយក្នុងចំណោមលោហៈធាតុដែលមានចំណុចរំពោចខ្ពស់ជាងគេបងអស់លើโลกនិងស៊ុលហ្វាត MOS2 គឺជា additive ពិសេសមួយដែលអភិវឌ្ឍ ដោយ liquid mouldy ដែលវាអាចធ្វើឲ្យម៉ាស៊ីនរបស់យើងដំណើរការរលូនជាងមុនកាត់បន្ថយការស៊ីសាំងកាត់បន្ថយការបាត់នៅកម្រិតប្រេងម៉ាស៊ីននិងកាត់បន្ថយនៅសំណឹក ហើយទោះបីជាពេលខ្លះប្រេងមានលក្ខោដូចគ្នាក៏ដោយតែប្រេងមិនមែនសុទ្ធតែដូចគ្នាទាំងអស់នោះទេព្រោះថាប្រេងដែលលក់នៅលើទីផ្សាររបស់យើងអាចផ្លាត់ចេញពីប្រេងពីរប្រភេទគឺម៉ាញ់រ៉ល់ប្រេងនេះជិចមកពីក្នុងដីនិងសិ ಂತ េតិចប្រេងដែលកើតចេញពីការផលិតរបស់អ្នកវិទ្យាសាស្ត្រសិ ಂತ េតិចអើយគឺជាប្រេងសំយោគដែលដំណើរការផលិតរបស់វាມັນបានការតាមលក្ខណៈធម្មជាតិនោះទេតែវាកើតឡើងដោយសារគីមីការកาะកើតឡើងនៃប្រេងសំយោគនេះគឺវាចាប់ដើមនៅក្នុងចំនួនសង្គ្រាមលោកលើកទី2ដែលកាលនោះវាត្រូវបានផលិតមកក្នុងគោលបំណ ព្រៃសំយោគមានសារៈប្រយោជន៍លើប្រេងធម្មជាតិជាច្រើនព្រោះមានដូចជាការសន្សំសំចៃប្រេងអន្តរជាតិនិងបង្កើនទំនផលនៃការធ្វើការរបស់ម៉ាស៊ីនដោយកាត់បន្ថយការកកកិតបានល្អជាងប្រេងធម្មតាម្យ៉ាងទៀតវាមានអាយុកាលប្រើប្រាស់បានយូរជាងប្រេងធម្មតា ហើយសម្រាប់ប្រេងសិ ಂತ េតិករបស់ Liquidity Pooly យើងនឹងឃើញពាក្យថា Synthetic Technology និង Partly Synthetic Synthetic Technology ມັນខុសពី Fully Synthetic ប្រមាណនោះទេព្រោះថាការផលិតប្រេងសិ ಂತ េតិកឬក៏ប្រេងសំយោគនេះមានពីររបៀបតែសម្រាប់ប្រេងដែលផលិតនៅអាល្លឺម៉ង់គឺខុសពីប្រទេសដទៃគឺមានតែប្រេងដែលផលិតតាមវិធី PAO តែប៉ុណ្ណោះដែលអាចហៅថា Fully Synthetic បាន គុណវិបត្តិធមំពត់ក្នុងការប្រើប្រាស់នេះគឺវាមានតម្លៃថ្លៃជាងប្រេងធម្មជាតិច្រើនដូច្នេះហើយបានជាយើងមានប្រេងម៉ាស៊ីនដែលកើតចេញពីការលាយបញ្ចូលគ្នារវាងប្រេងធម្មជាតិនិងប្រេងសំយោគដើម្បីកាត់បន្ថយតម្លៃរបស់យើងនិងផ្ដល់នូវគុណសម្បត្តិដោយប្រេងសំយោគដែរដែលយើងហៅថា Poly Synthetic អញ្ចឹងបាទសិនជាបងប្អូនចង់បានប្រេងម៉ាស៊ីនដែលមានគុណភាពត뚜ស្សកល់ជាអន្តរជាតិនិងជាផលិតផលសតដែលផលិតនៅអាលម៉ង់តែម្ដង admin លັບសូមណែនាំនូវផលិតផលរបស់ Liquid Molly ដែលយើងអាចរកទិញបាននៅតាម ডিপ ោលក់ប្រេងយានដ្ឋាន នឹងកន្លែងដោប្រេងនេះនេះទូទាំងប្រទេសកម្ពុជាសម្រាប់ព័ត៌មានបន្ថែមសូមចូលតាម Facebook Page Liquid Mule Cambodia